លាក់អូក្នុងវិញចូលទៅវិញ ជំរាបសួរបងប្អូនវិលមកជួបវីដេអូថ្មីទៀតហើយបងប្អូនគឺវីដេអូមករកត្រីតាមដូចរដងឥឡូវយើងជួបប្រឡងថ្មីបងប្អូននេះក៏គឺប្រឡងដែលយើងត្រូវដាក់អួនហ្នឹងបងប្អូននេះគឺប្រឡងស្អាតបងប្អូននេះយើងចាប់ដើមនេះរាយអួនដាក់ឲ្យយើងធ្វើជើងធ្វើអីស្អាតហើយយើងចាប់ដើមនឹងដាក់អួនដើម្បីដេញវាដើម្បីធ្វើដំណើរនោះដូចយើងកំពុងរៀបចំជើងឲ្យស្អាត តបមកយើងនឹងយកយើងមកពីខាងនោះយើងនឹងចាក់ត្រីមកខាងនេះរហូតមកដល់កន្លែងយើងដាក់អ៊ូនហ្នឹងបងប្អូននេះងាយងាយគឺរអូនងាយងាយទេបងប្អូនដល់រដូវកាលរកត្រីជ្រៃឥឡូវយើងចាប់ផ្ដើមដាក់បងប្អូននេះឥឡូវយើងចាប់ផ្ដើមចាក់ណាចាក់ពីនោះមកមួយឆ្អែតដើម្បីពីណាពីណីមកឆ្អែតហើយបានមកដល់មុខហ្នឹងយើងចាប់ផ្ដើមសម្រុកមកខ្លាំងបន្ទាប់មកយើងយកអាអ៊ូនហ្នឹងដាក់ យឹបដល់ពេលយើងចាក់រួចយើងនឹងយកអាសាច់អ៊ូននឹងដាក់ចូលហើយយើងបិទមុខវាឥឡូវយើងកំពុងចាក់បងប្អូនឆ្ងាយបងប្អូនចាក់មកដល់នេះឆ្ងាយដែរនោះចម្ងាយប្រហែលជា100ម៉ែត្រវាដេញពីខាងនោះមកបងប្អូនឥឡូវចាប់ដើមមកឥឡូវជិតដល់ហើយនេះបងប្អូនយើងចាក់រហូតតដេញវាដល់ដេញដេញត្រីបងប្អូនដេញត្រីហ្នឹងគឺ ធ្វើដូចរដងការងារធ្វើរហូតហ្នឹងបងប្អូនរកអញ្ចឹងរាប់ខែរាប់ឆ្នាំខ្ញុំកាប់ដាំធ្វើពីតតំណែងពីដូចទៅតាមមកឥឡូវយើងចាប់ដើមចាក់រួចហើយយើងចាប់ដើមបិទមុខវាមុខមួយវាយើងចាប់ដើមនេះវាបងប្អូនចាប់ដើមបិទក្រែបវាចិត្តកុំឲ្យវាលួតគាត់ឲ្យលៀបត្រីគឺចាប់ដើមហើយយើងស្ទាបមើលដើម្បីមានត្រីជាប់អត់ តែកាមេរ៉ាមែនអាពេលជាប់ត្រីហ្នឹងអត់បានថតបងប្អូនហើយថតទៅពេលយើងសំដែងយើងចាប់ដើមធ្វើទេបងប្អូនហើយនៅត្រី3នាក់3នាក់4នាក់នឹងខ្ញុំហើយចាំដើមធ្វើបងប្អូននោះឥឡូវយើងចាំដើមចាក់នៅខាងនោះខ្ញុំនៅខាងនោះនៅក្បែរនោះយើងចូលត្រីលូតត្រីលូតស្ដាយបងប្អូនអញ្ចឹងអាត្រីដល់ពេលវាចូលមកវាលូតចេញលូតចូលអញ្ចឹងបងប្អូនធ្វើធ្វើស្ដាយ ត្រីយើងដាក់ក្រើបទេស្ដាយយ៉ាងបានដែរមួយអួនបាន4 5គីឡូដែរចែកគ្នាគាត់ហូប3នាក់ប្រហែល2 3គីឡូម្នាក់2 3គីឡូអញ្ចឹងទៅយើងគាត់ហូបពីយើងអត់ដល់ពេលយើងអត់យើងទៅរើម្ដងទៀតហ្នឹងណារហូតហ្នឹងពីបើបានដល់លើខែហ្នឹងឯងខែទឹកស្រកហ្នឹងបងប្អូនយើងរើតាមទឹកពាំងតាមអីហ្នឹងឥឡូវយើងចាប់ដើមទៀតចាប់ហ្នឹងបងប្អូននេះចាប់ធ្វើត្រីហ្នឹង បងប្អូនមើលតបងប្អូនជម្រាបលា មិនចូលក្នុងវិញទៅទេ ហើយធំគេនេះពីរនេះ តែមួយទៅណានេះតាមដើមតែទៅហើយតែទៅមួយអើ តែមើលនេះ ទៅទៅទៅអាចារ្យđây មើលក្រមអងនេះ វិញដៃវិញដៃ ទៅទៅអើទៅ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  ពីពីចុងកន្លះ